CIA បង្កើតអង្គភាពពិសេសផ្តោតសំខាន់លើបញ្ហាជំនួយចិនទីភ្នាក់ងារចារកម្មកណ្ដាលរបស់សហរដ្ឋអាមេរិកបានប្រកាសនៅក្នុងការបង្កើតអង្គភាពមួយដែលផ្តោតជាសំខាន់ជាងមុនទៅទៀតគឺទៅលើចិននេះគឺជាការប្រកាសផ្ទាល់របស់នាយករបស់ទីភ្នាក់ងារនេះនៅថ្ងៃប្រហ័សទី7តុលានិងស្រង់មកផ្សាយដោយសារព័ត៌មាន The Washington Post នៅក្នុងកិច្ចប្រឹងប្រែងនេះគឺទីភ្នាក់ងារមួយនេះនឹងបង្កើតនៅមណ្ឌលបេសកកម្មមួយតែតិនជាមួយនឹងចិនហើយនឹងស្វាស្វែងរកប្រភពធនធានដទៃទៀតដើម្បីធ្វើការសិក្សាអំពីប្រទេសមួយនេះក៏ដូចជាបង្កើតនៅមន្ត្រីដែលប្រកបដោយទូនាទីតែតិនជាមួយនឹងបញ្ហារបស់ចិននៅទូទាំងពិភពលោកដើម្បីប្រមូលព័ត៌មាននិងការវិភាគអំពីសកម្មភាពរបស់ចិនតែម្ដងមជ្ឈមណ្ឌលថ្មីនោះត្រូវបានលោក William J. Burns ដែលជានាយកប្រតិបត្តិរបស់ទីភ្នាក់ងារនេះមានប្រសាសន៍ថានឹងត្រូវពង្រឹងនៅកិច្ចការសមរភាពនិងការប្រមូលដោយផ្ដោតជាសំខាន់ចំពោះការគម្រាមកំហែងភូមិសាស្ត្រនយោបាយដែលកំពុងប្រឈមនៅក្នុងសតវត្សទី21នេះនិងរដ្ឋាភិបាលនៃគូសត្រូវគឺចិនហើយក្នុងនោះក៏មានមជ្ឈមណ្ឌលថ្មីមួយទៀតផងដែរដែលនឹងផ្ដោតទៅលើវិស័យនៃបច្ចេកវិទ្យានិងបញ្ហាសកលមួយចំនួនដូចជាបញ្ហាអាកាសធាតុនិងបញ្ហាឆ្លងរីករាលដាលជំងឺអាសន្នរោគដែលមជ្ឈមណ្ឌលនោះគឺយើងឲ្យឈ្មោះថាគឺមជ្ឈមណ្ឌលបច្ចេកវិទ្យានិងអន្តរទំនាក់ទំនងរដ្ឋមជ្ឈមណ្ឌលបច្ចេកវិទ្យាមួយនេះគឺនឹងប្រើប្រាស់សម្រាប់ទីភ្នាក់ងារនេះក្នុងការជួយប្រម៉ែប្រមូលចារកម្មនិងប្រតិបត្តិសកម្មភាពដែលប្រឆាំងមកកាន់ទីភ្នាក់ងារកណ្ដាលរបស់សហរដ្ឋអាមេរិកនេះការបញ្ជាក់របស់លោកគឺធ្វើឡើងម្ដងទៀតនៅក្នុងខែកុម្ភៈដែលលោកនិយាយដដែលថាគឺលោកសូមកត់សម្គាល់ថាចិនគឺជាអត្ថភាពមួយនៃកិច្ចការរបស់លោកហើយការប្រឈមនៅក្នុងការផ្លាស់ប្ដូរបច្ចេកវិទ្យាក៏ជាបញ្ហាសំខាន់មួយផងដែរការបង្កើតមជ្ឈមណ្ឌលនេះគឺលោកថានឹងក្រុងជាមួយនឹងការបង្កើតប៉ុស្តិ៍នៃមន្ត្រីបច្ចេកវិទ្យាច្រើនរូបទៀតផងដើម្បីធ្វើឲ្យកិច្ចការនេះប្រកបដោយអធិភាពនិងការរលូនចលនានេះកើតឡើងក្រោយពីគេមើលឃើញថាលោកโจ Biden បានប្រកាសអំពីការផ្លាស់ប្ដូរគោលនយោបាយអន្តរជាតិដោយប្រឈមជាមួយនឹងភេរវកម្មជាពិសេសនឹងមិនផ្ដោតទៅលើការចំណាយនៅក្នុងប្រទេសណាមួយដើម្បីធ្វើសង្គ្រាមប្រឆាំងភេរវកម្មទៀតនោះទេហើយក៏ជាយុគសម័យថ្មីមួយនៃការប្រឈមផ្សេងទៀតដែលសហរដ្ឋអាមេរិកមើលឃើញនឹងត្រូវប្រើប្រាស់សហគមន៍អន្តរជាតិនិងសហគមន៍ចារកម្មទីភ្នាក់ងារមួយនេះបានយកឃើញថាការដែលយើងផ្ដោតទៅលើបញ្ហារបស់ចិននេះគឺយើងយកឃើញថាអាចនឹងមានការស្វាគមន៍ច្រើនពីសភាមិនថាសភានៃតំណាងរាបកសាធារណរដ្ឋឬក៏បកប្រជាធិបតេយ្យព្រោះថាតំណាងរានៃពីបានេះសុទ្ធតែបានមានយោបល់ដែលឲ្យទីភ្នាក់ងារចារកម្មរបស់យើងត្រូវតែធ្វើការទទួលបានធនធានបន្ថែមទៀតផ្ដោតសំខាន់ទៅលើចិនហើយក៏ត្រូវតែធ្វើការវិភាគអំពីសកម្មភាពនៃរដ្ឋាភិបាលចិនផងដែរការប្រកាសរបស់ CIA នេះក៏កើតមានចំពេលដែលមានការព្រួយបារម្ភខ្លាំងតាក់ទងក្រោយពីស្ថានីយ៍ភ្នាក់ងារចារកម្មនេះក៏ដូចជាមូលដ្ឋានរបស់សហរដ្ឋអាមេរិកនៅទូទាំងពិភពលោកទទួលបាននូវការព្រមានសម្ញត្តិកំពូលតាមរយៈទំនាក់ទំនងខ្សែកាបដោយថាក្រុមអ្នកតាមយកព្រមានរបស់ CIA គឺត្រូវបានគេចាប់ខ្លួនខ្លះត្រូវបានគេសម្លាប់ហើយខ្លះក៏បានផ្លាស់ប្ដូរទៅជាភ្នាក់ងារពីរបីដីទៀតជាងនេះក៏មានព័ត៌មានដែលទទួលបានថាបច្ចេកវិទ្យានៅចិនពិបាកដល់ក្រុមអ្នករុករកព័ត៌មានពិបាកនៅក្នុងការប្រមូលព័ត៌មានចារកម្មណាស់ដោយសារតែបច្ចេកវិទ្យានៃកាមេរ៉ាតាមដានរបស់ពួកគេនិងប្រព័ន្ធសូវែរដែលកំណត់មុខមាត់បានប្រើប្រាស់ដោយបច្ចេកវិទ្យា AI ដែលអាចគេចចេញពីការតាមដានហើយវាគឺជាបច្ចេកវិទ្យាមួយដែលប្រើប្រាស់យ៉ាងសម្បើមនៅក្នុងប្រទេសចិនមួយទសវត្សកន្លងមកហើយរដ្ឋាភិបាលចិនបានចងក្រងជាប្រព័ន្ធតែម្ដងហើយធ្វើការគ្រប់គ្រងនៅប្រន្តបត្តិការរបស់ចារកម្មអន្តរជាតិ CIA នៅក្នុងប្រទេសរបស់ពួកគេហើយគេក៏បានដឹងថាក្រុមអ្នកតាមយកព័ត៌មានរុករកព័ត៌មានចារកម្មនោះគឺខ្លះត្រូវបានចាប់ខ្លួនខ្លះត្រូវបានសម្លាប់បំបិតមាត់និងស្ងាត់បណ្ដឹងព័ត៌មានទៀតផងមានមន្ត្រីខ្លះរងនឹងការស្ដីបន្ទោសដោយធ្វើឲ្យខូចបងនៃប្រព័ន្ធទំនាក់ទំនងពិសេសរបស់ទីភ្នាក់ងារចារកម្មទៀតផងហើយក៏មានមន្ត្រីខ្លះទៀតបានយកព័ត៌មានរបស់ក្រុមចារកម្មទៅប្រកាសជូនចិនទៀតនោះដោយហេតុនេះហើយទើបទីភ្នាក់ងារនេះត្រូវបានគេមើលឃើញថាព្យាយាមនៅក្នុងការកសាងបណ្ដាញឡើងវិញប៉ុន្តែអំណាចនៃរដ្ឋាភិបាលចិនបានតាមដានចលនាទាំងអស់នោះក៏ដូចជាទំនាក់ទំនងមកកាន់ប្រជាជនមន្ត្រីជាន់ខ្ពស់មួយរូបរបស់ CIA បានប្រាប់ The Washington Post ឲ្យដឹងថាទីភ្នាក់ងារបច្ចេកវិទ្យាថ្មីនេះគឺនឹងជួយដល់បេសកទីភ្នាក់ងារបេសកកម្មសំដៅទៅលើចិននិងនាំមកនៅបច្ចេកវិទ្យាថ្មីដែលអាចកំណត់បាននៅក្នុងការធ្វើចារកម្មរយៈពេលប្រមាណ 2-3 ឆ្នាំកន្លងទៅ
គឺទីភ្នាក់ងារមួយនេះបានធ្វើការអភិវឌ្ឍនៅបច្ចេកវិទ្យាថ្មីថ្មីឲ្យរុញឲ្យមន្ត្រីរបស់យើងកុំឲ្យមើលស្រាលឲ្យសោះនៅសេវាកម្មចាប់ចារកម្មរបស់គូសត្រូវរយៈពេលកន្លងមក CIA បានប្រើប្រាស់នៅយានជំនួយមួយដែលយានជំនួយនេះគឺវិធីចារកម្មដ៏មានប្រជាប្រិយភាពបំផុតរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រម៉ែប្រម៉ូតនៅប្រភពព័ត៌មាននិងទំនាក់ទំនងជាមួយពួកគេប្រកបដោយសុវត្ថិភាពការភាពជឿនលឿននៃបច្ចេកវិទ្យាដោយប្រទេសនានាដូចជាចិនបានធ្វើឲ្យទីភ្នាក់ងារចារកម្មត្រូវតែធ្វើបច្ចុប្បន្នភាពនិងធ្វើឲ្យប្រសើរឡើងនៅយានជំនួយរបស់ពួកគេហើយនេះហើយមន្ត្រីជាន់ខ្ពស់ដែលលាក់អត្តសញ្ញាណរបស់ CIA នោះបានមានប្រសាសន៍ថាគឺការផ្ដោតជាសំខាន់គឺបច្ចេកវិទ្យាចិននឹងធ្វើឲ្យមានកិច្ចខិតខំប្រឹងប្រែងទាំងអស់នេះផងដែរតាមពិតទៅអង្គភាពថ្មីនេះគ្រោងនឹងបង្កើតតាំងពីរដ្ឋការលោកដូណាល់ត្រាំមកម្ល៉េះកាលនោះគឺលោកបានដាក់ឈ្មោះថាគឺគំនិតព្រៀបដើមចិនដែលរៀបចំឡើងដោយក្រសួងយុទ្ធភ័ពនៃប្រទេសនេះគឺជាកិច្ចប្រឹងប្រែងមួយនៅក្នុងការកាត់ទោសរឿងរ៉ាវទាំងឡាយដែលពាក់ព័ន្ធជាមួយនឹងចិនជាពិសេសនៅក្នុងវិស័យចារកម្មសេដ្ឋកិច្ចទីមួយនោះរងនៅការរិះគន់ជាខ្លាំងពីក្រមសិទ្ធិមនុស្សសង្គមស៊ីវិលនៅក្នុងសហរដ្ឋអាមេរិកដែលយល់ឃើញថានេះនាំមកនៅនិន្នាការនៃការប្រឆាំងរើសអើងទៅកាន់អាមេរិកអាស៊ីក៏ដូចជាជនអន្តោប្រវេសន៍អាស៊ីមកកាន់ទឹកដីសហរដ្ឋអាមេរិកហើយបន្តមកគេក៏ជំរុញឲ្យរដ្ឋការរបស់លោក Biden ទម្លាក់ចោលនូវគំនិតព្រៃផ្ដាំនេះទៅនាយកប្រតិបត្តិនៃ CIA គឺលោក Burns បានមានប្រសាសន៍ថាឆ្លងតាមរយៈបទពិសោធន៍របស់យើង CIA បានសម្រេចចិត្តនៅក្នុងការប្រឈមរាល់បញ្ហាទាំងឡាយនៅក្នុងវិថីរបស់ពួកគេហើយយើងនឹងប្រឈមនឹងការតែសាឡបងភូមិសាស្ត្រនយោបាយដ៏លំបាកនៅក្នុងយុគសម័យថ្មីនៃមហាអំណាចប្រកួតប្រជែងជាសត្រូវនឹងគ្នា CIA ស្ថិតនៅក្នុងអង្គភាពជួរមុខធំបំផុតរបស់សហរដ្ឋអាមេរិកនៅក្នុងកិច្ចប្រឹងប្រែងមួយនេះលោកលោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 Info